ត្រៀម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 ប្រុងព្រៀបប្រកួត Cambodia Fighter គុនខ្មែរគូទី3ដែលជាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាម៉ាឡេស៊ីទឹកទី1 round 1 បាទអរគុណច្រើនយើងមកទស្សនាការប្រកួតនៅលើសង្វៀន Cambodia Fighter ជាបន្តទៀតបាទការប្រកួតបាទមិត្តភាពអន្តរជាតិកម្ពុជាម៉ាឡេស៊ីបាទទម្ងន់29គីឡូក្រាមវីរៈហោះហើរថាសុំអោបមួយអូគាត់ជួយខាំជួយជាបន្តទៀតវាហាអូនេះហើយបាទហោះហើរអ្នកណាមិនស្គាល់បាទទាំងស្នៀតទាំងភាពក្មិចក្មំគឺមកតែព្រមចាប់ជើងអូអ្នកគ្រូអ្នកដែលបាទធ្វើការចាប់ញែកអ្នកទាំងពីរនេះសិនបាទវត្តមានកីឡាករមង្គលខៀវមេរ៉ាអត់ទាន់ស្គាល់ពាក្យតែចាញ់ទេអញ្ចឹងវីរៈហោះហើរបាទបំបែកកំណត់តារានេះបានឬក៏មិនបានឲ្យមេរ៉ាស្គាល់បាទរសជាតិភ្លក់រសជាតិចាញ់លើដំបងបានឬក៏អត់បាទទាត់ស្ដាំដេញតាមមកវិញពីមេរ៉ាបាត់កែងស្ដាំជាបន្តទៀតពីមង្គលក្រហមមេរ៉ាហើយចាក់ជង្គង់ឆ្វេងស្ដាំមេទៅមកអជង្គង់ស្ដាំពីមេរ៉ាជង្គង់ឆ្វេងពីមេរ៉ាជង្គង់ស្ដាំមកវិញពីហោះហើរបាទអ្នកគ្រូក៏ធ្វើការចាប់ញែកអ្នកទាំងពីរបាទគឺទាញមកកណ្ដាលសង្វៀនធ្វើការប្រកួតជាបន្តគាត់ឆ្វេងពីវីរៈហោះហើរដេញតាមពីមេរ៉ាគាត់ឆ្វេងជើងក្រោមអវាជាបន្តទៀតដកថយបន្តិចពីវីរៈហើរលោតបាទកណ្ដាលសុបបាញ់វាយពីបាទកីឡាករបង្គោលក្រមវីរៈហើរបាទគឺចូលពេញពេញតែម្ដងទស្សនិកជនបាទដើរចូលជាបន្តទៀតបាទការប្រកួតតែ3ទឹកទេសម្រាប់ក្មួយៗទាំងពីរទាត់ឆ្វេងខុសគោលដៅសងឆ្វេងវិញអាយ៉ាអាយ៉ាបាទហោះហើរថាមកវីវាចំមកទាត់ឆ្វេងជាបន្តទៀតពីហោះហើររុញទាញមកចាប់ព្រាកអូហូយបាទទំនងយ៉ាងនេះបាទវត្តមានអ្នកទាំងពីរបាទធ្វើឲ្យកក្រើកមកលើសង្វៀន Cambodia Fighter ហើយចលោបន្តិចដាក់ចូលទាត់ឆ្វេងចាប់គ្រាជាបន្តទៀតជង្គង់ស្រាំវាហើជង្គង់ឆ្វេងវាហើរតែបោះជង្គង់ប៉ុន្តែអស់ស្នៀតបាទនៅក្នុងការប្រយុទ្ធបាទបន្តដាក់ចូលដាក់ចូលចលោឆ្វេងតិចសិនអត់តដល់គោលដៅទេអត់តដល់គោលដៅទេចលោទៅវិញគាត់ស្ដាំពីហោះហើយចូលចាប់គ្រាជាបន្តទៀតចាក់ជង្គង់ឆ្វេងស្ដាំកាច់អូហូយបាទប្រើកម្លាំងកាច់បាទមេរ៉ាចង់ឆ្ងល់ថាចំហោះហើតូចទេក៏តាន់របស់គេម្លេះបាទគាត់ស្ដាំពីមេរ៉ាអត់ដល់គោលដៅថយតិចថយតិចដេញតាមដេញតាមគាត់ឆ្វេងអត់ដល់គោលដៅដូចគ្នាចលោចលោញាក់ញាក់សម្លឹងមើលអាយ៉ាស្នៀតពិសេសបាទហោះហើហោះហើដូចឈ្មោះមែនអបាត់កែងស្រាំរុះកែងស្រាំអត់ដល់គោលដៅគាត់ឆ្វេងពីមេរ៉ាហើគាត់ឆ្វេងពីហោះហើចូលចាប់គ្រាជាបន្តទៀតអ្នកគ្រូអ្នកដែលចាប់ញែកសាជាថ្មីមេរ៉ាចង់កៀងក្បាច់បាទសម្រុកខ្លាំងពេកធាក់ឆ្វេងវិញពីមេរ៉ាបាទពុះកែងឆ្វេងអត់ដល់គោលដៅទេដេញតាមជាបន្តទៀតបាត់កែងឆ្វេងបាត់កែងឆ្វេងរុះកែងពីខាងក្នុងដេញតាមវិញឆ្វេងពីហោះហើរុះកែងឆ្វេងបាត់កែងឆ្វេងកែងឆ្វេងពីហោះហើបាត់កែងស្រាំជាបន្តទៀតដេញតាមពីហោះហើចាប់ជប់បាត់កែងឆ្វេងពីហោះហើអូយមេរ៉ាក៏តាន់ទៅទៀតបាទដេញតាមបុកក្នុងកែងឆ្វេងបាទកែងសពរៀមពីហោះហើចាក់ជង្គង់ស្រាំមកវិញពីបាទហ្គូលេតមេរ៉ាបាទទាញមកកណ្ដាលសង្វៀនធ្វើការប្រកួតជាបន្តទៀតហោះហើនៅតែតាំងទឹកចិត្តដាក់ចូលណែអន្តរុបាត់ភ្នំបាត់ឆ្វេងបាត់ស្នាមអត់តន់ថែទាំងពីរប៉ុន្តែចេញផ្លែកែងច្រើនណាស់ចាក់ជង្គង់ឆ្វេងពីមេរ៉ារុញបាទកាច់អដួលទាំងព្រមតែម្ដងបាទអូយបាទតសាយនៅទាំងពីរនេះបាទគឺ អត់ធ្វើបានល្អមែនទេឥឡូវជំទស្សនាការរូបភាពយឺតយឺតហោះហើរជាមួយនឹងមេរ៉ាតតឆ្វេងកន្លែងនេះចូលបាំងមេរ៉ាគេបបាំងបានស្អាតអស់ហើហោរៀបនឹងធាឲ្យលុកអាស្ដាំទៅតតសងមកវិញចង្វាក់ស្រប៉ុន្តែហោះហើរថាអត់បញ្ហាបាទស្រាលស្រាលប៉ុណ្នេះសម្រាប់ខ្ញុំណេផ្ដួលទៅប៉ុន្តែអត់ល្អទេពីហោះហើរហោះបោះកែងខ្លីកន្លែងនេះគេហៅថាកែងកាប់ហោះកាប់កែងមួយទៀតណែបាទលីកែងមកកាប់បត់កែងមួយទៀតអូយបាទម្ដងហើយម្ដងទៀតគេបកកែកែងតែម្ដងបាទហោះហើរនេះមកផ្លែតចេញ4ទៅ5កែងដើរចូលជាបន្តទៀតហោះហើរគប់កែងមួយទៀតដួលជ្រប់អូយហោះហើយបាទមានល្អិតទេប៉ុន្តែដល់ហើយបាទនោះបាទមេរ៉ាកវីក្បាលជុតសក់មួយដល់ជុំកែងមុតមុតម្លេះ នៅទឹកចេញក្រៅ Cambodia Fighter គុនខ្មែរគូទី3ដែលជាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាម៉ាឡេស៊ីទឹកទី2 round 2 អយើងមើលតែសក់របស់ហោះហើរនោះពណ៌មាសមាសដូចទៅនឹងឡាយរបស់ Cambodia Black អញ្ចឹងហោះហើរកាលនេះសក់គេបាទគឺលេង style នេះបងហោះហើរតេះតែតេះជើងក្រោមមួយទៀតទាត់ចូលគល់ផ្លូវអទាត់ទៀតហោះហើរមើលលើទាត់ក្រោមពីរបីជើងជាប់ជាប់គ្នាហោះហើរហោះទាត់មួយទៀតអាយ៉ា ទាត់មួយទៀតអត់ទេអទាត់ស្ដាំកន្លែងនេះមួយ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 ទាត់បន្ថែមបាទទាត់ជាបន្តទៀតសងពីមេរ៉ាប៉ុន្តែអត់ទាន់ត្រូវទេបាទអត់ទាន់ត្រូវទេអត់ទាន់ត្រូវទៅបន្តទៀតបាទអត់ទាត់ពីហោះហើរហោះហើរចាប់ដើមលេងជើងច្រើនដើមទឹកបាទព្យាយាមក្នុងការដើរចូលពីមេរ៉ាយ៉ាងណាការប្រកួតមានតែ3ទឹកទេសម្រាប់កីឡាករទាំងពីរការប្រកួតរបៀបអន្តរជាតិរបស់មេរ៉ាហោះហើរទាត់មួយជើងទៀតទាត់សងត្រឡប់មកវិញបាទមេរ៉ានឹងហោះហើរបាទស្រាលស្រាលស្រាលលេខកម្ពុជាឡាយបាទស្រាលស្រទន់ជួបជុំបានយូរទាត់មួយទៀតបាទទាត់តែពីវីរៈហោះហើរអូចឡចឡអាយ៉ាហោះហើរដាច់ឲ្យទាត់តែកន្លែងនេះខុសអូដល់ចូលចឡបាទមេរ៉ាមេរ៉ាថយហោះហើរចំដាំកលឹងហើយកលឹងទាត់បាទខាងក្នុងទាត់តែទៀតបាទទាត់ពីចម្ងាយបាទហោះហើរទឹកមួយលេងកែងច្រើនទឹកពីរទាត់ក៏ច្រើនត្រឡប់ទៅវិញបាទប្រើគ្រប់សនៀតដើម្បីធ្វើយ៉ាងណាឲ្យដៃគូគឺបាទបដួលទៅម្ដងប៉ុន្តែបើសម្រាប់មេរ៉ាថាសម្រាប់ខ្ញុំមិនងាយទេមិនងាយទេអូអូអូអាយ៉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 ាកលឹងកលឹងកលឹងទាត់ដល់បោះកែងពីមេរ៉ាអស់ហើកន្លែងនេះអត់ទេចាក់គង់ពីមេរ៉ាមួយចូលពួតទឹកបាទហោះហើរថាអត់អីទេបាទដល់ចូលទៀតហើយពីហោះហើរទាត់គល់ផ្លូវទាត់ថែមទៀតបាទគណៈដែរកីឡាករបង្គោលខៀវហាក់បីដូចជាដឹងថាហោះហើររកកន្លែងរបស់គេអញ្ចឹងក៏បាទមិនបាទជាបញ្ហាគេដេប្លាសេចេញរហូតតែម្ដងដេប្លាសេចេញតែម្ដងអូទាត់តែកកន្លែងនេះតែកហើយក៏ទាត់ថែមបាទអត់អីទេតែគោះទ្រុងមួយទៀតអស់ហើយអូទាត់ថែមទៀតបាទអស់ខ្យល់ឡើយបាទទាត់ខលរហូតលុកស្ដាប់អរលោកស្រីញ៉ាយ៉ាងណាសាជាថ្មីយមទស្សនាការប្រកួតក៏ដូចជារូបភាពយឺតៗបាទតេះគោលផ្លូវមួយពីវិរៈហោះហើរអូយបាទអូអូអូហើទៅកន្លែងនេះអត់ទេទាត់កាត់មួយពីមេរ៉ាបោះកែងរបស់មេរ៉ាមួយទៀតអោបជាប់កង្ហាកន្លែងនេះបាទចូលមួយជ្រុបពួតទៅលុកអាកែងនេះទៅទៀតបែកគុំកែងឆ្វេងមួយទៀតពីវិរៈហោះហើរបាទវិរៈហោះហើរនេះដើរបដើបាទវាយបដើបាទភ្នែកមើល LED បដើដើម្បីមើលនីតិថាចិត្តចប់ហើយនៅបោះជង្គង់មួយទៀតអូកាច់កាច់ទៅកន្លែងនេះទាញទាញដាក់បានមកជង្គង់ទៀតបាទចប់ទឹកល្មម នៅទឹកចេញក្រៅ បាទ ខេមបូឌា Fighter គុនខ្មែរគូទី3ដែលជាគូមិត្តភាពអន្តរជាតិរវាងកម្ពុជាម៉ាឡេស៊ីទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final round ទឹកទី3ទឹកផ្ដាច់ព្រាត់ Final round Cambodia Fighter អាហោះហើរជាមួយនឹងមេរ៉ាទាត់ឆ្វេងរបស់ហោះហើរទាត់ឆ្វេងទៀតរបស់ហោះហើរទាត់ឆ្វេងអាយ៉ាទឹក3នេះមេរ៉ាហាក់បីដូចជាដឹងថាហោះហើរវីរបៀបណាអញ្ចឹងក៏ដើរចូលដល់លូកឆ្វេងរបស់ហោះហើរទាត់ឆ្វេងអូអូកែងរបស់ហោះហើរកាច់កែងទៀតកែងឆ្វេងស្ដាំអូកែងទៀតកែងហោះកែងទៀតចាក់ជង្គង់មួយទៀតទានជង្គង់វិញពីមេរ៉ា3 4ជង្គង់ជាប់ជាប់គ្នាប៉ុន្តែមិនទៅជាពេញជង្គង់ទេដោយសារគៀកគ្នាពេកពិបាកក្នុងការទានជង្គង់មែនទែនបាទយ៉ាងណាក៏បាទនៅតែរក្សាជំហរបាទដើរចូលពីវិរៈអស់ហើយអអស់ដើរចូលទៀតហើយទឹក3នេះមេរ៉ាឃើញថាឯណែបាទអាយអូនៀកមកអតុយកន្លែងនេះបាទមានគ្រប់ស្នៀតតែម្ដងបាទវិរៈអស់ហើយបាទអូបាទអត់បានទេបាទក្មេងនេះគេល្អណាស់ដើរចូលទៀតហើយពីវិរៈអស់ហើយវិរៈអស់ហើយអូអូដើរចូលបន្លកគុណខ្មែរបាទថ្មីបាទរះនៅលើបាទប្រែកឯងឯណោះអូអោបជាប់ជាប់ហើយក៏បាទលោកគ្រូអ្នកស្រីអ្នកណាបំបែកបាទសម្រាប់ការប្រកួតបាទដើរចូលបន្តទៀតពីវិរៈអស់ហើយវិរៈអស់ហើយបោះកែងមួយទៀតកែងស្ដាំមកទៅអូអូពីរកែងជាប់ជាប់គ្នាទាត់តែមទៀតវាអស់នេះមកតុយមួយទៀតពីវិរៈអស់ហើយបាទល្អណាស់កែងតែមទៀតអូយបតាន់ម្លេះកែងតែមកែងទៀតពីវិរៈអស់ហើយអូអូអូលូកអាស្ដាំចូលបន្ទឹកតំណែងថ្វាយផ្កាស្ដាំជួយស្ដាំលូកជួយតែស្ដាំស្ដាំតាមជួយបណ្ដាប់ដៃ1 2 3 4 5អូយកែងមួយទៀតកែងបត់ពីអស់ហើយសងកែងតែពីអស់ទៀតអាយយកែងតែទៀតពីវិរៈអស់ហើយអាយយអាយយទប់ស្ទឹងមិនជាប់ហើយទាត់ឆ្វេងដើរចូលជាបន្តហោះហើរថាមកមកវាជាមួយខ្ញុំដើរចូលលុកអាឆ្វេងតែមលុកឆ្វេងតែមទៀតពីវិរៈអស់ហើយអឆ្វេងស្ដាំទៀតបបត់ជង្គង់ត្រឡប់មកវិញពីមេរ៉ាយូរចេញមួយព្រោះថាហោះហើរអាវុធញាប់ឆ្វេងស្ដាំឆ្វេងស្ដាំចាក់ជង្គង់មួយកន្លែងនេះតោងជាប់ទៅបាទដួលទៅលើតាពី បាទវិរៈអស់ថាបាទតោះដល់ចូលបន្តបាទមានរត់មកតាមចំមុតតិចតិចបាទបើថាចូលកែងរៀងញឹកដែរទាត់វិញពីវិរៈអស់បោះកែងទៅទៀតកែងសងវិញមិនដែរមិនចំអកែងរបស់វិរៈអស់ចង្វាក់ស្របដូចគ្នាទាត់មួយទៀតបោះកែងពីវិរៈអស់បាទទាត់ថែមទៀតអូ បង្គោលសចាស្រួល បាទស្រួលបន្តិចសិនបាទវិរៈអស់ហើយបាទដេញវាយគេរហូតដល់វាយចំកន្លែងហ្នឹងអូបាទប្រយ័ត្នប្រយែងទេប៉ុន្តែមិនទៅអីទេបាទជើងបាទក្មេងៗដូចជាអញ្ចឹងអត់អីទេណាបាទអញ្ចឹងបាទឥឡូវស្រួលបានបន្តកម្មគួតចិត្តចប់ហើយ20ជាងវិនាទីទៀត បន្ត បាទ ការប្រកួត សម្រាប់កម្មគួតដើរចូលបន្តវិរៈអស់ទាត់គល់ផ្លូវអូទាត់ទាត់ទៅកន្លែងនេះលូកឲ្យស្ដាំចូលពេញកណ្ដាលតម្រេចបែបការ1 2បាទមានគ្រប់អស់ហើយវិរៈអស់ហើយវិរៈអស់ហើយ1 2បន្តទៀតឆ្វេងស្ដាំស្ដាំក៏ឆ្វេងឆ្វេងបន្តទៀតយ៉ាងណាចេះអូទាត់ឆ្វេងពីវិរៈអស់លោតបត់ជង្គង់មួយទៀតអូអូទាញចាប់បាទស្ដាយស្ដាំមួយទៀតទាត់ឆ្វេងមួយទៀតអូដើរចូលវិរៈអស់កែងវិរៈអស់ចាត់កងពីមេរ៉ាវិញបោះកែងមកវិញបាទវិរៈអស់ងាកមើលនាទីទៀតចប់នាទីឡើងហើយបោះកែងទៀត ចាប់ ចាត់កងថែមមួយ ទី ទៀត មានអស់ហើយមានអស់ហើយអញ្ចឹងអត់យូរទេអស់ហើយបាទយើងមកទស្សនារូបភាពយឺតៗបន្តិចពីវិរៈអស់ហើយអស់ដល់ចូលទៅបាទមើលនេះវត្តតុយលើអាកាសតែម្ដងបាទហក់បាទវត្តលើអាកាសអានឹងបានសំកានាគមែនតើព្រោះថាហោះហោះមកនាគកន្ទុយបាទដំរីទៅវាយផ្កាហក់លូកឲ្យស្ដាំចូលឆ្វេងស្ដាំវាយបបែកគុំល្អណាស់ទម្លុះគុំរហូតដល់មានឱកាសវាយចំពេញពេញកណ្ដាលពាក់ត្រាពីវិរៈអស់ហើយបាទខាងលើណែនក៏វាយខាងក្រោមខាងក្រោមណែនក៏វាយខាងលើកែងបុកកណូតមួយទៀតលុកអាក្រោមមួយទៀតហោទាញកែងត្រឡប់មកវិញពីមេរ៉ាបានមួយកែងបុកកណូតតែមួយទៀតអូយបាទវិរៈអស់ហើយបាទមិនអោយប្រិមិត្តទស្សនាការប្រកួតថ្ងៃនេះខកបំណងទេសូមសម្លេងឲ្យបានខ្លាំងខ្លាំងៗទាំងអស់គ្នា បង្គោលក្រហមវិរៈហោះហើរឈ្នះក្លឹបបង្គោលខៀវដោយពិន្ទុ